តយើងគឺជាប្រព័ន្ធគ្រប់គ្រងមន្ទីរពេទ្យបែប Digital និងជាបច្ចេកវិទ្យាទំនើបចុងក្រោយដែលបានផ្ដល់ភាពងាយស្រួលក្នុងការគ្រប់គ្រងទិន្នន័យក្នុងមន្ទីរពេទ្យនិងភ្ជាប់ទំនាក់ទំនងជាមួយអ្នកជំងឺដំណើរការប្រតិបត្តិការទាំង5ផ្នែកនៅក្នុងមន្ទីរពេទ្យរបស់លោកអ្នកត្រូវបានដាក់បញ្ចូលទៅក្នុងប្រព័ន្ធគ្រប់គ្រង Digital តែមួយការចុះឈ្មោះអ្នកជំងឺនិងការគ្រប់គ្រងកំណត់ត្រាប្រវត្តិព្យាបាលការគ្រប់គ្រងឱសថសម្ភារៈវេជ្ជសាស្ត្រនិងសម្ភារៈប្រើប្រាស់ក្នុងមន្ទីរពេទ្យគ្លីនិកការគ្រប់គ្រងវិក័យប័ត្រគណនីលំហូរសាច់ប្រាក់និងងាយស្រួលទូទាត់សាច់ប្រាក់ជាមួយអតិថិជនការគ្រប់គ្រងធនធានមនុស្សនិងប្រាក់ខែបុគ្គលិកកញ្ចប់ធានារ៉ាប់រងអតិថិជនចក្ខុវិស័យរបស់ពេទ្យយើងគឺចូលរួមចំណាយពង្រឹងវិស័យសុខាភិបាលនិងសេវាសុខាភិបាលសាធារណៈនិងឯកជនឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់តាមរយៈការផ្តល់សេវាសុខាភិបាលនិងការគ្រប់គ្រងទិន្នន័យសុខភាពបែប Digital ភ្ជាប់ទំនាក់ទំនងគ្រូពេទ្យនិងអ្នកជំងឺកាន់តែងាយស្រួលក្នុងការទទួលសេវាព្យាបាលនិងធានាបានសុវត្ថិភាពព័ត៌មានសុខភាពឯកជនតាមរយៈប្រព័ន្ធបច្ចេកវិទ្យាទំនើបទន្ទឹមនឹងនេះផងដែរយើងបានកំពុងតែព្យាយាមបង្កើតនៅដំណោះស្រាយឆ្នៃប្រឌិតបច្ចេកវិទ្យាថ្មីៗបន្ថែមលើកម្មវិធីប្រព័ន្ធគ្រប់គ្រងមន្ទីរពេទ្យ Digital មួយនេះដើម្បីជួយសម្រួលនិងបំរើដល់អ្នកផ្ដល់សេវាព្យាបាលធានាបាននូវប្រសិទ្ធភាពក្នុងការផ្ដល់សេវាព្យាបាលដល់ប្រជាជនគ្រប់រូបតាមរយៈបច្ចេកវិទ្យាដ៏ទំនើបព្រមទាំងបង្កើនទំនាក់ទំនងល្អរវាងអ្នកផ្ដល់សេវាព្យាបាលអ្នកជំងឺក្រុមហ៊ុនផ្ដល់សេវាធានារ៉ាប់រងនិងដៃគូផ្ដល់សេវាសំដៅលើការលើកកម្ពស់សុខុមាលភាពប្រជាពលរដ្ឋទៅនឹងសហគមន៍ពិសេសស្ត្រីកម្មវិធីប្រព័ន្ធគ្រប់គ្រងមន្ទីរពេទ្យបែប Digital ពេទ្យយើងជាសមិទ្ធផលបង្កើតឡើងដោយក្រុមហ៊ុន First Women Tech Asia ដែលជាក្រុមហ៊ុនបានផ្ដួចផ្ដើមការស្រាវជ្រាវនិងផលិតចាប់តាំងពីឆ្នាំ2013ដោយមានលោកស្រីស្ថាបនិកពងលីនសាននិងក្រុមការងារដែលមានបទពិសោធន៍ការងារផ្នែកដំណោះស្រាយបច្ចេកវិទ្យាសុខាភិបាលផ្នែកគ្រប់គ្រងស្ថាប័នសេវាវេជ្ជសាស្ត្រនិងអ្នកផ្ដល់សេវាព្យាបាលវេជ្ជសាស្ត្រកម្មវិធីប្រព័ន្ធគ្រប់គ្រងមន្ទីរពេទ្យ Digital ពេទ្យយើងបានចាប់ផ្ដើមដាក់ឲ្យដំណើរការតាមមន្ទីរពេទ្យរដ្ឋនិងឯកជនតាំងពីឆ្នាំ2017មកម្ល៉េះមន្ទីរពេទ្យរដ្ឋនិងឯកជនជិត200បានផ្ដល់ទំនុកចិត្តនឹងការគ្រប់គ្រងនិងជ្រើសរើសពេទ្យយើងជាដៃគូចូលរួមកែប្រែមន្ទីរពេទ្យគ្លីនិករបស់ពួកគាត់ទៅជាមន្ទីរពេទ្យដែលគ្រប់គ្រងប្រតិបត្តិការនិងផ្ដល់សេវាព្យាបាលបែប Digital ដល់អតិថិជននិងអ្នកជំងឺរបស់ពួកគាត់ក្រសួងសុខាភិបាលបានចាត់ទុកកម្មវិធីពេទ្យយើងជាចំណែកមួយចូលរួមលើកកម្ពស់និងកសាងសុខាភិបាលបែប Digital នៅកម្ពុជាពេទ្យយើងក៏ទទួលបានការគាំទ្រនិងទទួលជ័យលាភីជាស្ថាប័នអាជីវកម្មមានការទទួលខុសត្រូវក្នុងសង្គមនិងបានកំពុងផ្ដល់ដំណោះស្រាយបច្ចេកវិទ្យាសុខាភិបាលឈានមុខគេពីស្ថាប័នពាក់ព័ន្ធជាតិក្នុងតំបន់និងអន្តរជាតិជាមួយនឹងការទទួលស្គាល់ការចូលរួមចំណែករបស់កម្មវិធីពេទ្យយើងក្នុងការកសាងប្រព័ន្ធសុខាភិបាលសាធារណៈនិងឯកជនបែប Digital និងការចូលរួមចំណែកលើកកម្ពស់គុណភាពជីវិតនិងសុខភាពពលរដ្ឋកម្ពុជាតាមរយៈគំនិតបច្ចេកវិទ្យាច្នៃប្រឌិតរបស់ខ្លួនពីមន្ទីរពេទ្យគ្លីនិកដៃគូស្ថាប័នរដ្ឋាភិបាលនិងក្រសួងពាក់ព័ន្ធក្រុមហ៊ុននិងអង្គការមិនមែនរដ្ឋាភិបាលដែលផ្ដល់សេវាសុខាភិបាលនានាជាមួយគំនិតបដិបត្តិថ្មីថ្មីជាបន្តបន្ទាប់ថ្មីថ្មីនេះពេទ្យយើងត្រូវបានដាក់បញ្ចូលទស្សនៈទានថ្មី1គឺកំណត់ប្រដូចផ្ដើមមន្ទីរពេទ្យ3ឆ្លាតបៃតងកម្ពុជាតាមរយៈគម្រោងបណ្ដាញមន្ទីរពេទ្យបៃតង3ឆ្លាតព្រោះពេទ្យយើងពុំត្រឹមតែចង់ឲ្យចូលរួមចំណាយកសាងមន្ទីរពេទ្យនិងសេវាព្យាបាលបែប Digital ប៉ុណ្ណោះទេគឺយើងចង់ផ្ដល់ដំណោះស្រាយដល់មន្ទីរពេទ្យដៃគូបានចូលរួមចំណាយកសាងនិងថែរក្សាបរិស្ថានទីក្រុងស្អាតនិងបៃតងបន្ថែមទៀតតាមរយៈសកម្មភាពផ្ដល់សេវាអាជីវកម្មប្រចាំថ្ងៃរបស់ពួកគាត់ដល់អតិថិជនបច្ចុប្បន្នយើងកំពុងអនុវត្តគំនិតប្រដូចផ្ដើមមួយនេះជាមួយគ្លីនិកនិងមន្ទីរពេទ្យនៅភ្នំពេញបាត់ដំបងសៀមរាបដោយទទួលបានការគាំទ្រពីក្រសួងការបរទេសសហរដ្ឋអាមេរិកតាមរយៈស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាគំនិតប្រដូចផ្ដើមមួយនេះនឹងនាំមកនូវឱកាសដល់មន្ទីរពេទ្យនិងគ្លីនិកដៃគូបានចូលរួមផ្ដល់សេវាសុខាភិបាលនិងសេវាព្យាបាលបែប Digital ហើយមានការទទួលខុសត្រូវក្នុងសង្គមផ្នែកបរិស្ថាននិងទីក្រុងស្អាតផងដែរBad Young, we make your hospitals matter and closer with your patients.